ឃើញទេយេមួយស្ទើអស់ហើយហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវយើងចេញទៅហើយឥឡូវគឺម៉ោង7ព្រឹកហើយអត់ដឹងទៅណាខ្លះទេចាំមើលថតទេសភាពតាមផ្លូវយើងទៅដល់កន្លែងណាយើងនឹងបង្ហាញកន្លែងហ្នឹង Okay, let's go. Vlog គេទៅ vlog ទៅវិញមកដល់ញូហ្សេឡង់មកឃើញតែពុកខ្លួនឯងឃើញទេសភាព ដោយសារតែខ្ញុំជប់សិនអ្នកនរគ្នាខ្ញុំចង់បកស្រាយមិនមែនខ្ញុំ vlog តែមុខខ្ញុំទេដោយសារតែកាមេរ៉ាទូរស័ព្ទខ្ញុំថតបានអញ្ចឹងដល់ពេលអញ្ចឹងទៅវាឃើញតែខ្ញុំអញ្ចឹងឯងហើយអញ្ចឹងបើសិនជានេះអស់ខ្ញុំនឹងព្យាយាមប្រើ0.5ដើម្បីឃើញអ្នកនរគ្នាOkay. ស្អាតហ្នឹងហើយអ្នកនរគ្នាយើងជិះឡានមើលចូលចិត្ត1ម៉ោងហើយឥឡូវយើងមិញមកដល់កន្លែង Three Sister តែយើងអត់ចូលទេយើងហួសមកមើលទេសភាពនៅកន្លែងនេះទៀតអូអ្នកនរគ្នាស្អាតចាំមើលខ្ញុំដាក់ឲ្យមើលនេះអ្នកទាំងអស់គ្នាវ៉ាវសមុទ្រហើយទេសភាពស្អាតណាស់ Yes. ឥឡូវយើងអុយជាអអ្នកទាំងអស់គ្នាយើងចុះពីឡានមកហើយយើងដើរទៅមើលកន្លែងទេសភាពនោះអ្នកទាំងអស់គ្នាកន្លែងហ្នឹងស្អាតណាស់ខ្ញុំធ្លាប់មកលើកមុនម្ដងទៀតដើនឡើងមកមកជាក់វ៉ាវលើកមុនថតសារដែរប៉ុន្តែអត់ទាន់បានកាត់ផុសឲ្យអ្នកទាំងអស់គ្នាវីដេអូនៅ Three Sister ជាមួយមកលេងកន្លែងហ្នឹងឥឡូវមកទៀតថតទៀតអូវ៉ាវស្អាតវ៉ាវទេសភាពអ្នកទាំងអស់គ្នាហើយយើងដើរទៅនេះទៀតដើម្បីទៅមើលទេសភាពពីជ្រុងខាងនោះមកនេះវិញវាឃើញអស់ណាអូយអ្នកទាំងអស់គ្នាឡើងចង់ញ័រដៃចង់និយាយថាវាអើយជានេះអ្នកទាំងអស់គ្នាទេសភាពហើយអូយមើលទៅនេះក៏ស្អាតដែរឃើញទេខ្ញុំទេសភាពខាងនេះទៀតនេះអូយតទៅខាងនោះសិនវាបាំងយ៉ានេះខ្ញុំកំពុងដើរទៅខាងនេះសិនសម្អត់ Oh my God វាមកតែឡើងស្អាតអូយស្អាតណាស់អ្នកទាំងអស់គ្នានេះមានអារម្មណ៍ថាវាទេសភាពណាវាមើលទៅឡើងដូចកណូអញ្ចឹងឃើញទេអូយស្អាតមែនតើវ៉ាស្អាតណាស់អ្នកទាំងអស់គ្នានេះអ្នកទាំងអស់គ្នាឥឡូវខ្ញុំយ៉ាដាក់ចុះខំអីយ៉ាចុះខំសិនឡើងទៅវិញទេសភាពអូស្អាតណាស់អ្នកទាំងអស់គ្នា តួវារៀងត្រជាក់តិចមែនត្រជាក់ឡើងចង់ញៀវอ่ะដូចជាប្រហែលអង្សានេះ4 5អង្សាវ៉ាវស្អាតណាស់ហើយយើងមកមើលទេសភាពមួយថតរូបអីហើយឥឡូវយើងកើតទៅឡើងវិញអូយមួយចំហឡើងក្រហមវាត្រជាក់ខ្លាំងអ្នកទាំងគ្នាដៃឡើងចង់ស្ពឹកហើយតែទេសភាពវ៉ាវមើលទេសភាពអែអ្នកទាំងគ្នាលើរត់ទៅឡើងវិញអ្នកទាំងគ្នាត្រជាក់ហើយយើងស្ពឹកអស់ ស្អាតអត់បានថតស្អាត ដូចទេសភាពដូចទៅកន្លែងណាមួយមិនដឹងទេ ក្បាលតរុំទេបញ្ចុះបងជាទៅវា ចូលអាប់ខ្លាំងមែនតើអ្នកនរគ្នាមើលអាប់តាមផ្លូវតែចង់និយាយថាទេសភាពអីចឹងទៅវាមើលមួយយ៉ាងដែរដោយសារតែអាប់អីវាឃើញអាដើមឈើតិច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 ចឹងមានអារម្មណ៍ថាវាស្អាតតែថាការបើកបងក៏យើងត្រូវតែប្រយ័ត្នតិចដែរយោ អាឡៃធំនេះទៅពុកសអូឡងឡង ហ្នឹងហើយអ្នកនរគ្នាឥឡូវគឺយើងមកដល់ហាងប៉ាន់ហើយហើយយើងចូលមកញ៉ាំអីបន្តិចសិននៅហាងនេះយើងហៅហើយហើយហើយកំពុងតែអង្គុយចាំហើយបានយើងដើរមើលក្រុងគេតិចតួចហើយបានយើងតទៅមុខទៀតទៅវើអ្នកនរគ្នាមកនឹងល្ងុយដេកបើកភ្នែកចង់រួចដល់ហើយមិនតន់បើកភ្នែកចុះមិនចង់រួចណាមិញហើយ ជាតបា នេះអ្នកទាំងអស់គ្នាអាហារពេលថ្ងៃរបស់យើងខ្ចប់បាយមកដែរតែអត់មានពីណានាំគ្នាញ៉ាំទេគឺចូលហាងចូលម្នាក់មួយចានម្នាក់មួយចានហើយយើងចាប់ផ្ដើមហើយនឹងក្មេង ណាហើយតែខ្ញុំមិនរើសយកណា នឹងហើយអ្នកទាំងអស់គ្នាបន្ទាប់ពីដើរមើល City ញ៉ាំអីថ្ងៃញ៉ាំអីថ្ងៃដើរមើល City ហើយឥឡូវគឺយើងមកកន្លែង ប្រចាំរបស់យើងគឺ lake no ស្អីគេសួន park យើងទៅមើលសួនតាមតំបន់រហូតដូចពេលទៅអង់គ្លេសទៅសួនអញ្ចឹងពេលទៅប៉ាឡេនដូចជាទៅសួនដែរ។ ឲ្យលោកមកក៏មកសួននេះញ៉ាំបាយ okay ឥឡូវយើងដល់សួនទៀតហើយតែទៅសួនរហូតបន្តិចនៅលើឡានរហូតហ្នឹងហើយអ្នកនរគ្នា កន្លែងអត់អស់លុយ កន្លែងអញ្ចឹងវាអត់អស់លុយហើយម្យ៉ាងទេសភាពនៅហ្នឹងវាស្អាតអញ្ចឹងណាយើងមើលឲ្យគ្រប់សួនទាំងអស់មើលថាតើវាខុសគ្នាមិនអីអញ្ចឹង ព្រោះយើងជាមនុស្សរុក្ខជាតិស្អាតសរុក្ខជាតិ តែភាគច្រើនគេធ្វើសួនអញ្ចឹង ហ្នឹងហើយគេធ្វើសួនឲ្យលំហែអីយ៉ាងចឹងច្រើនណាឥឡូវឡានច្រើនមែនទេអ្នកនរគ្នាចាំមើលតិចទៀតចុះទៅហើយយើងរកកន្លែងចតដើម្បីចុះមើលទេសភាពអីទៀត okay ទៅក្របែទៅនេះណាបែអ្នកនរគ្នា ទេសភាព អឺគេថាខ្ញុំថតមកខ្លួនឯងច្រើនពេកហើយមកហ្នឹងអង្គុយសម្រាកមើលទេសភាពអីចឹងមើលដើមឈើមើលអីអត់ថតទេតែពេលតឡើងឡាននឹកឃើញថតថតមកខ្ញុំទៀតអើយអ្នកនរគ្នានេះមើលម្ដង còn voice over ដែរ original sound ហ្មង voice over ខ្ញុំត្រូវរៀបរឹករៀបពៀច្រើនណាខ្ញុំបបាអញ្ចឹងសុខចិត្តនេះអូយមុខខ្ញុំទៀតមើលត្រឡប់ទៅជិះវិញមិនតាន់ដល់កន្លែងទៅថារៀងស្អាតលះពីអ្នកនរគ្នាចឹងជីកន្លងជុំវិញបឹងគេសិនណានេះ មើលផ្ទះគេនៅលើភ្នំអីចេញចិត្ត អត់ណត់អ្នកទាំងអស់គ្នាមើលផ្ទះគេនៅលើភ្នំមើលសុំបញ្ចុងតទៀតមើល ទៅតាមអាក្មេងៗជិះ អ្នកទាំងអស់គ្នាឥឡូវយើងចុះម្ដងទៀតហើយចង់មើលគេអូកន្លែងគេលក់ការ៉េមហើយមានបឹងមានអីអូតំណងអ្នកទាំងអស់គ្នាការ៉េមគេទិញស៊ីទិញការ៉េមស៊ីមែនមួយមែនណា បើបីណាជិះទៅ តែតំផឹកកង់ឆាអីមិញណាឥឡូវស៊ីទៀតហើយ ឥឡូវដើរលេងសិនណាចាំមកវិញខ្ញុំស៊ី អើអញ្ចឹងក៏បានដែរណាអូ friend ចង់សាក់ឡើងអាស្អីគេនោះអាក្មេងៗឡើងក៏ friend អ្នកទាំងអស់គ្នានេះបឹងដើរមើលបឹងកន្លែងហ្នឹងគេមានកន្លែងអីគេកន្លែងដើរហាត់ប្រាណមកជុំវិញបឹងហ្នឹងហើយមានកន្លែង play ground កន្លែងគេលេងអីអីទាំងចឹងដើមឈើហើយមានទី វ៉ាវតិចស្រួលអ្នកទាំងអស់គ្នានេះទេសភាពអ្នកទាំងអស់គ្នាចង់លេងអាលឿនលឿននោះមួយទៀតនេះ ចឹងនិយាយថាខ្លួនធំដៃទៅចឹងទៅចាំមើលដៅនឹងផុតអត់មកណាកាផុតអត់អត់ ធ្លាក់ឯងធ្លាក់ឯងថាមែនមែន ហ្នឹងហើយអ្នកនរគ្នាមិញយើងដើរលេងអាកន្លែងហាត់ប្រាណអីហើយអស់ហើយឥឡូវដល់កន្លែងញ៉ាំក្រែមទិញម្ដើមញ៉ាំពីរអ្នកបានហើយព្រោះច្រើនណាស់ព្រោះមុនហ្នឹងញ៉ាំហ្វឺហើយញ៉ាំកុងឆាហើយឥឡូវញ៉ាំក្រែមទៀតហើយបលួសគ្នាអត់ដាច់ហ្មងឥឡូវពងចាំក្រែមនេះអ្នកទាំងអស់គ្នាខ្ញុំយករសជាតិ mix berry small one ចឹងនិយាយថាមើលទៅក៏វាធំដែរច្រើនតាយើងសាកញ៉ាំសិនតំណងអ្នកទាំងអស់គ្នាតសាកសិនអ្នកទាំងអស់គ្នាតំណងតែមិនដឹងរសជាតិម៉េចទេណាអឺឆ្ងាញ់ដែរអ្នកទាំងអស់គ្នារសជាតិវាមិនយ៉ាងតែរសជាតិអីមួយខ្ញុំអត់សូវចិត្តអារសជាតិមួយនេះអារសជាតិហ្នឹងតែឆ្ងាញ់ដែរ អាកាសធាតុឡើងជាញ៉ាំក្រែមតែញ៉ាំយឺជាតិនឹងឆ្ងាញ់ណាស់នេះអាពណ៌សសនេះបែបជាតិដោះគោមទៅឆ្ងាញ់ហឹមមិនញ៉ាំអត់ហឹងអត់ទាន់សូវចាប់ជាតិទេចាប់ជាតិទៅឆ្ងាញ់ដែរតែមែនអត់មកលាលឿនខ្ញុំថាអ្នកនរគ្នាខិចខ្លះហ្នឹងហើយអ្នកនរគ្នាបន្ទាប់ពីញ៉ាំក្រែមហើយញ៉ាំអាដល់ចុងក្រោយហ្នឹងវារសជាតិដូចជាទឹកដោះគោឆ្ងាញ់អាទីចុងក្រោយមកកណាត់ក្រោមពណ៌សសហើយឥឡូវក្មេងៗឃ្លានបាយ លេងញ៉ាំបាយបាយច្រកពី បាយ ផ្ទះមក 9ស្លាប់បនជៀន ឆ្ងាញ់ទេ ឆ្ងាញ់ឆ្ងាញ់សេវលុយ សេវលុយប៉ុន្តែអាមុននឹងចូលហ្វឺហើយចូល Starbucks ហើយបានមកអង្គុយញ៉ាំបាយតាមក្រោយ okay ចាយគេខ្លះមួយថ្ងៃហ្នឹង ហូយចាយមិនដឹងចាយអីខ្លះទេប៉ុន្តែដឹងតែច្រើន okay អ្នកទាំងអស់គ្នាអូមាត់ដល់ហើយអ្នកទាំងអស់គ្នាអើយមករយៈបងណាច់មកនឹងឡើងគីឡូឆ្ងាញ់ដាក់បាយបានហ៎ឡើងគីឡូតែមិនអីតែពេលបងណាច់ទៅវិញបាត់ចាប់ផ្ដើមសម្រក់គីឡូវិញ កំហុសខ្ញុំទាំងអស់ អត់ណូអត់មែនជាកំហុសទេយើងត្រូវញ៉ាំក្រៅមិត្តភ័ក្ដិធ្វើពៅមិត្តភ័ក្ដិដែរអញ្ចឹងណា អូយកាយញាត់កាយញាត់លឿនម្លេះអូនមានពីណាតដា ប្រញាប់ទៅមកកន្លែងទៀត អត់ទេមួយមួយតែអួលមួយមួយតាមួយមួយតាញ៉ាំឲ្យឆ្ងាញ់តា គុំដល់ត្រជាក់ហ្នឹងកុំអីអស់ច្រើនជាងទៅទៀតនេះអស់ហើយជា2ស្លាបឯង2ស្លាបហូបស្លាប មួយមួយញ៉ាំមួយមួយ okay អញ្ចឹងចាំមើលតិចទៀតយើងទៅដល់ណាដល់ណីទៀតអត់តន់ដឹងទេតាទៅមកកន្លែងទៀតហ្នឹងមើលទៅ bye.